Oui. Oh, il était sympa, non? C'est quand, moi? นมไม่ทำโดงอยู่มั้ยทำโดงโอเคนี่คือថ្ងៃទី15ខែ6ឆ្នាំ2020កម្មវិធីបាទកងកម្លាំងចម្រុះដឹកនាំដោយកងគ្រូបុណ្យសលួតព្រះប្រធានត្រីសរុបវ័នក៏តាមដានសំសងរបួសមានយោងប៉ែតខាងជំនាញមកជួយសុខគ្រោះបងមានទាហានមានបាឋានមានយោងប៉ៃអឹមបងថាការគ្នាមានយកគណៈកម្មការផងដែរបាយអើយញោមញោមហេងយកដៃអើបាទត្រីសង្រគវ័នបងខេត្តដរមានជ័យយ៉ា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 អូអូយ៉ាយ៉ាក្លាប់លុយចុះសិនរុញរុញរញោមជួយគ្នាញោមជួយគ្នានេះនេះនេះជួយអរយសកម្មភាពរបស់ព្រៃបងក្រុមកម្លាំងចម្រុះអ
នេះបុកឲ្យគេមាញ់អូក្លុកប្រណីព្រិចដល់ហើយព្រិចថ្ងៃនេះថ្ងៃទី15ខែ6ឆ្នាំ2020បងញោមកំឡុងចម្រោះបងនេះចូលរួមល្បាតដានទន្សោងបងនៃរបូសនៅព្រៃសរុខវណ្ណអូបានកំឡុងជ្រើណាបានគយន្តស្រួលណាក៏មិនត្រូវដល់ហើយយកមកហៅអត្រនងស្រកច្បាស់ហើយពូអានេះដល់លឿនផ្លាក់ផុកហើយអានេះយើងលុយផុកហើយណាទៅនេះដល់វាមកទេយើងនេះកាត់ឈប់ឲ្យយើងឯងអត់ឃើញហ្មងស្ដាំthank you.
មែនតើណូអាគូហើយក៏តែខាប់តែខ្លួនអាយ៉ាបាទ